Sustainability ថ្ងៃនេះខ្ញុំមានគ្រីវីដេអូមួយដែលនិយាយអំពី Soyom បាទ Soyom នេះដែរគឺវាស្ថិតនៅក្នុងក្រុមទី1ខួបទី3ក្នុងតារាងខួបទី2បាទហើយវាមានប្រតិកម្មខ្លាំងជាមែនទែនជាមួយនឹងទឹកបាទចង់ដឹងថាវាប្រតិកម្មខ្លាំងប៉ុណ្ណាយើងទៅមើលតរនេះហើយមានទៀតសូមជួយ Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីថ្មីអូចាឥឡូវយើងកុំឲ្យខាតពេលយូរយើងទៅទស្សនារបស់នេះអូខេ Let's go ប្រហែលទិញដុំសូយ៉ូមកទៅកាត់ពីហើយបាទដុំសូយ៉ូមកទៅណាបាទបោះក្នុងទឹកយើងមកទូបាទដុំទៅទៅទៀតទៅខ្លាំងមែនទែនបាទអូខេអូ my god អូខេនេះគឺឲ្យបានដុំតែដល់ទឹកទូក្នុងដងបាទឆាយខាងណាអូ my god អូខ្លាំងហើយនេះតាមកងគាត់ហ៊ានចាប់ដៃវាបាទកាន់ដៃលើចឹងទៅនេះទៀតទៅកាប់ដងពីទីមកណាបើកភ្លើងអូក៏ដាក់ដៃយ៉ាងហ្នឹងកាត់បានផងខ្លួនចេញយីអមគាត់អូនេះផងខ្លួនអាដុំតូចតូចផងខ្លួនមកដាក់ចេញចេញគាត់ខាត់ដុំសូយំកាន់នឹងដៃទៀតហើយខ្លាំងមែនទេអូបានគាត់អូមួយទៀតគឺចង់ឃើញទៅកាន់នំដងទៅបកណាអូសំខាន់ដល់នឹងទីចាស់ដោយសារតែគាត់ចង់ដឹងថាវាពុតកាន់យ៉ាងម៉េចពេលដែលដាក់ដុំសូរ្យយំធំហើយនឹងកំទេចនៃសូរ្យយំតូចតើចង់ដឹងថាវតកម្មវាយ៉ាងម៉េចពីទៅមើលអរគ្នាទៅវិញហើយគាត់ដាក់បាញ់ចូលទឹកអូគឺមិនមានកាលាំងមកបកបទៀតបាញ់ទៀតមិនមានកាលាំងទៀតដែរនេះមកបាញ់ទៅឃើញដល់ទឹកនេះដែរនេះសហការថាក៏ជិនកាន់ដៃហើយសហការមិនដែរមកទីកន្លែងនេះបាទកៅកាំងមានទឹកទឹកមានប្រហមហោផងសម្រាប់ថាវាដាក់ទឹកចេញដាក់ទឹកចូលបានអូតែមិនថាបានទៀតនេះក៏ពីបោះទឹករត់ដែររត់ទុកខ្លាំងខ្លាំងតែខ្លាំងហើយទៅកាន់ឡងអាមិញគឺដុំធំធំហើយនេះគាត់កាន់មុនឡង
ទៅទៀតហើយមកចូលទៀតហើយឆែគូឆែទៅទាំងអឺហើយមិនទេហើយនេះខ្សែនេះជាសុទ្ធតែខ្សែស្មាននេះទៅស្មានទីទៅជាមកខាងទៅជាគឺជំនួយបានហើយក៏អឺទៅផាក់ផងសบายបានវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអាចខ្ញុំថានៅឡូនេះចូលចិត្តតែវីដេអូហ្នឹងហើយកុំភ្លេចជួយ Subscribe បានអ្នកមិនស្គាល់ Subscribe ចូលបានវីដេអូថ្មីៗអរគុណច្រើនជម្រាបលាបាយបាយ